Sôm chơi quỳ. Ông chung nôm chùm ra sôm bạc cả bằng to sạng nà cá. Hai nếp bê nếch cư chìa xà ná rồi bỏ xà hạ mê tử ví cà biệt khá đầy. Lục khiêu sông phòn, sôm chơi lục hạ mê tử ví bạc. Sôm ổ côn này đoàn bà thiến, sôm gồm lô lục xà rây chạc rõm. Phía kì ông sạm nà cá tiếng mù. តោះតនេះខ្ញុំបាទសូមឆ្លើយតបទៅនឹងបណ្ដឹងសារទុករបស់សហប្រិយអញ្ញាតេតតងនឹងការទៀមទាឲ្យអនុវត្តសហអក្រិតកម្មរួមទម្រង់ទី3ដោយលោកលោកស្រីចក្រមបានឃើញចម្លើយតបរបស់យើងហើយបានស្ដាប់ការឆ្លើយ ដល់តលហីកបតលមាត់នៅពេលព្រឹកមិញនេះអាចបញ្ជាក់ថាអំណះអំណាងរបស់សហប្រិយអញ្ញាក្នុងការទៀមទាឲ្យអនុវត្តសហអក្រិតកម្មរួមទម្រង់ទី3មិនមានមូលដ្ឋានសម្រាប់ឲ្យអង្គជំនុំជម្រះតុលាការកំពូលជឿជាក់បានថា ជាមូលដ្ឋានសម្រាប់ធ្វើបណ្ដឹងសារទុកនៅចំពោះមុខអង្គជំនុំជម្រះនេះឡើយដោយហេតុថាគ្មានអំណះអំណាងណាមួយរបស់សហប្រិយអញ្ញាដែលអាចឲ្យជឿថាសហអក្រិតកម្មរួមទម្រង់ទី3អាចត្រូវបានយកមកអនុវត្តនៅចំពោះមុខអង្គជំនុំជម្រះអបតកនេះទេ អ្វីដែលយើងទៅបានស្ដាប់កន្លងមកនេះវាធ្វើឲ្យយើងកាន់តែជឿជាក់លើអ្វីដែលយើងបានឆ្លើយជាលិលាអសរទៅអង្គជំនុំជម្រះតុលាការកំពូលកាលពីថ្ងៃទី 28 ខែមករាឆ្នាំ 2015 ដែលមានឯកសារលេខ F11-1 មុនធ្វើការឆ្លើយតបទៅនឹងសំណួររបស់អស់លោកលោកស្រីចក្រមអំពីនិយមន័យនៃសហអក្រិតកម្មរួមទម្រង់ទី3ខ្ញុំសូមរំលឹកពីគំនិតធំៗខ្លីៗជាមុនសិនទី1ខ្ញុំនឹងបង្ហាញជូននៅមូលហេតុ4យ៉ាងធំៗដែលអង្គជំនុំជម្រះមិនអាចទទួលយក បណ្ដឹងសារទុករបស់សហប្រិយអញ្ញាបានទី2ខ្ញុំនឹងជម្រាបជូនអង្គជំនុំជម្រះអំពីគោលការណ៍នីតិអនុគមន៍លភាពក្នុងការហាមឃាត់ការអនុវត្តសហអក្រិតកម្មរួមទម្រង់ទី3នៅចំពោះមុខអង្គជំនុំជម្រះអបតកសំទោសគឺនៅក្នុងតុលាការអបតកនេះ ទាំងអស់ទី3ខ្ញុំនឹងធ្វើការឆ្លើយតបទៅនឹងសំណួររបស់លោកលោកស្រីចក្រមតេតតងនឹងនិយមន័យនៃសហអក្រិតកម្មរួមទម្រង់ទី3នេះបាទតេតតងនឹងចំណុចទី1ខ្ញុំបានជម្រាបជូនអង្គជំនុំជម្រះអំបញ្ញមិញហើយតុលាការកំពូលអំបញ្ញមិញនេះហើយថាយើងមានមូលដ្ឋាន4យ៉ាង ដើម្បីបដិសេធការទទួលយកបណ្ដឹងសារទុករបស់សហប្រិយអញ្ញាមូលហេតុទី1គឺបណ្ដឹងសារទុករបស់សហប្រិយអញ្ញាមិនអាចទទួលយកបានដោយសារតែសហប្រិយអញ្ញាគ្មានសិទ្ធិប្តឹងគឺក្នុងមូលដ្ឋានច្បាប់ជាភាសាឡាតាំងមានន័យថា gravamen សហប្រិយអញ្ញាមិនបានប្តឹងសារទុកប្រឆាំងសារក្រមទេ
ែបែរជាខ្លួនប្តឹងប្រឆាំងនឹងសេចក្តីសម្រេចមួយរបស់សាលាដំបងដែលបានចេញក្នុងពេលជំនុំជម្រះក្តីសហប្រិយអញ្ញាបានសរសេរយ៉ាងច្បាស់កលែតនៅក្នុងពាក្យបណ្តឹងសារទុករបស់ខ្លួនថាសំដកស្រង់ដើម្បីឲ្យមានភាពច្បាស់លាស់ថែមទៀតសហប្រិយអញ្ញាបញ្ជាក់ថាសហប្រិយអញ្ញាមិនមានបំណងប្តឹងសារទុកចំពោះសេចក្តីសម្រេចលើផ្នែកបញ្ញត្តិនៃសាក្រមឬលើការរកឃើញផ្នែកអង្គហេតុនិងអង្គច្បាប់នៅក្នុងសាក្រមនោះឡើយចប់ការដកស្រង់ដែលជាសំរងចេញពីឯកសារ E313/3/1កថាខណ្ឌទី10សាភិអញ្ញាមិនបានខូចខាតប្រយោជន៍ដូច្នេះហើយសហប្រិយអញ្ញាមិនអាចប្តឹងសារទុកចំពោះសំណុំរឿង002/01នោះទេមូលហេតុទី2បណ្តឹងសារទុកមិនអាចទទួលយកបានពីព្រោះថាសហប្រិយអញ្ញាមិនបានប្តឹងទៅតុលាការដែលមានសមត្ថកិច្ចសវនាការនាពេលនេះគឺតុលាការកំពូលកំពុងពិនិត្យទៅលើសំណុំរឿង002/01តែអ្វីដែលសហប្រិយអញ្ញាបានធ្វើបណ្ដឹងសារទុកនោះมันមានមូលដ្ឋានដែលមានចែងនៅក្នុងសេចក្តីសម្រេចនៃសារក្រមក្នុងបណ្ដឹងនៃសំណុំរឿង002/01នេះទេជាក់ស្ដែងពីព្រឹកមិញនេះយើងបានស្ដាប់ឮសហប្រិយអញ្ញាអន្តរជាតិបានលើកពីសំណុំរឿងពីសក្ខីកម្មពីសាក់សីដែលតាក់ទងនឹងសំណុំរឿងផ្សេងមិនមែននៅក្នុងសំណុំរឿង002/01នេះដើម្បីធ្វើជាមូលដ្ឋានក្នុងការធ្វើបណ្ដឹងសារទុកទេលោកសហប្រិយអញ្ញាបានលើកអំពីឈ្មោះអាម៉ាត់សូហ្វីយ៉ាសតាក់ទងនឹងករណីចាមជាដើមមូលហេតុទី4មូលហេតុទី3សំទោសបណ្ដឹងសារទុកមិនអាចទទួលយកបានព្រោះសហប្រិយអញ្ញាបានលះបង់សិទ្ធិក្នុងការប្តឹងឬយើងអាចហៅថាគ្មានសមត្ថភាពក្នុងការប្តឹងសហប្រិយអញ្ញាប៉ុនប៉ងលើកករណីមួយនេះធ្វើជាបណ្ដឹងសារទុកប្រឆាំងនឹងសេចក្តីសម្រេចមួយដែលខ្លួនមិនពេញចិត្តតែមិនបានប្រើប្រាស់នៅមធ្យោបាយតាមនីតិវិធីជាធរមានដែលមានស្រាប់ជាពិសេសទាក់ទងទៅនឹងវិធានផ្ទៃក្នុងរបស់អវតកនេះនៅក្នុងវិធាន74ពីបានបញ្ជាក់អំពីសិទ្ធិរបស់សហប្រិយអញ្ញាក្នុងការប្តឹងទាស់សំទោសក្នុងការធ្វើបណ្តឹងអូតូប្រឆាំងទៅនឹងដីកាសម្រេចរបស់សហចក្រមស៊ើបអង្កេតជាក់ស្ដែងសហចក្រមស៊ើបអង្កេតបានចេញដីកាដំណោះស្រាយតាំងពីថ្ងៃទី15ខែកញ្ញាឆ្នាំ2010ដែលបានកម្រិតទៅលើទម្រង់សហអគតតកម្មរួមតែទម្រង់ទី1និងទម្រង់ទី2ដោយមិនបានបញ្ចូលទម្រង់សហអគតតកម្មរួមទម្រង់ទី3នោះទេក្រោយមកទៀតជាលើកទី2អង្គជំនុំជម្រះសាលាដំបងក៏បានដកចេញនៅបទចោតដែលតាក់ទងទៅនឹងសហអក្រកម្មរួមទម្រង់ទី3ដែលលើកឡើងដោយសហប្រិយអញ្ញានេះដែរ
kêu nơi ngay tìm rằng bì khai xây hát năm bì bòn đọc buồn. Đại ông chung nôn chung rẻ. Bàn chênh nơi xa crom lệch xôn xôn bì lờ bì. Đại miên trăm tay cả tha khăn. Mùi bà mùi rồi cao sụp mùi. Đại nỉ dê tiệ tôn tên nâng đói mình miên át thịt phiệp đòi ban lợi lang tha sở hạ ốc rất cam rùm tùm rộng thịt bay ní mình miên át thịt phiệp khôn ông chấp bắp tùm niêm tùm lọp on trả chiết nữ trăm chân năm mùi quân bản bộ chất sập rạm tì hãy ní sở hạ ốc rất cam rùm tùm rộng thịt bay mình trâu ban dốc mọc bị chà rà ná bằng tham thiệt lại khôn ông mù là hai tị buồn bọn đăng xa tốc mình ai từ tua dốc bán pro sở hạ bởi anh nhá, mình bán thua dưới tới căm vì phép chăm bách để nôm ở miền ổn trả cung bị xế rồi bỏ tà lạ ca cầm bú lưu bánh hà ni. Đại dương khởi thà bánh hà ni bán đọc sài bị đoàn rồi gọp đòi phép xí xong bạc nha rồi hỏi cứ lưu tì mối xâm rạch đòi ông bồ rê cho nôn chùm rẽ hai bần to mà tiết xâm rạch đòi ông cho nôn chùm rẽ xà lạ đồng bồn. Rồi thà vì mình miền cả bình chất cực quan tên nâng dựt sát đồ rừng ngọm ní từ xã hạ bình ảnh nhá đã một đăng xa tốt ní mau tổ lạ ca cầm bú đảm bây thuê ổn ra cùng hãy ní đòi phải lưu hai phó tiếng buôn giáng tổ lạ ca cầm bú trừ bỏ các một đăng xa tốt rồi bỏ xã bình ảnh nhá mình ai tổ tùa dục bàn lời không cả nơi bị xe bà sân bà tổ la ca cầm bù xâm rách tổ tuôn bình đất lực lâm xa bằng đăng xa tốc rô bò xa bìa nhà ní. Tổ la ca cầm bù khi miên chùm rơi hạ vầy kia bì cót xâm có đôi ông bồ rê chùm nông chùm rẽ nâng ông chùm nông chùm rẽ xa la đầm bồn đáy đã tha xa hạ ốc rất tạm ruông tùm ruông thịt bấy mình ách ạ nô vọt bàn tê nâng ô bộ tò có ní đôi ạ nô lòng tam cô ca nít xa nô cô lập hiệp. Đã khi nhóm xong, lược chôn nô chùm nách tí bí tiệ tôn nâng cô ca nít chan đô cô lập hiệp. Đã hàm khót nông ca an vọt xa hạ ốc rất tạm ruông tùm rộng thị bấy nâu o bộ tò có nì. Tô lá ca cầm bú l Skoa chấp bá hai ông bí cô ca nít chan đô cô lập hiệp bụng nực nông xa lê ca xong nông rương đốt tô lá ca cầm bú l bàn trua trai plâu xâm rạp chạc rõm nâu o bộ tò có đồng bấy an vọt. Sở hạ bìa nhá bàn bầm bóng ổng nà ổng nàng nâng thuơ áo tà lá ca cầm bùl vòng vên chì mùi nâng dốt xa nâng chấp bắp chít đò chá ơn đai mình bịa bón rứ đai trái bàn bầm play đòi bầm biên đòm bây phía dìm áo tà lá ca cầm bùl chưa chạy tha tiền ông bồ rê chùm nông chùm rẽ tiền ông chùm nông chùm rẽ sẽ là đầm bốn miên cầm hóc đòi xa tè bàn tù tùa sọ tha sở hạ ốc rất tà cầm ruông tùm rông thị b bạn nợ ổ vô tổ con đi. Bà thưa các vị phía ở trong trớ nâng đào sát xa nổ mắt từ lưu tiện là hay có rồi bỏ xa bị ở nhà tổ lá ca cầm bùl nâng sân kết khởi tha xa hạ ổ cực tạc cầm ruông tùm rộng thị bấy mình trớ ban tổ tù sqo đòi chấp bạp Campuchia nâng chấp bạp on trả chiết chân lọt chân nằm chân lọt tháng ngày tì đọc rằm bì mê xa chân nằm mùi bọn rằm bùi chất sập rám đó thằng ngày tì bà mùi khai mẹ kà ra chân nằm mùi bọn bà mùi chất sắp bà mùi lại. Đồ dương bàn chùm riêng chùn tổ lạ ca cầm bù rụi hỏi xa hạ ốc rất tạc cầm rùm tùm rộng thị bấy trở bàn bằng cách làng trăm thằng ngày tì đọc rằm khai cạc cà đá chân nằm mùi bọn bà mùi rồi cài sắp bà mùi tại bà nọ. Trong bàn chọc xa hạ bà riêng anh nhá bùm miễn xa mặt tập hiếp nâng bằng hành ở khuyên thà chuyên chập chào ai từ tuổi bàn bò đầm miên nâng vô đăng ban chỉ muốn ông pi xã hội cơ tạc cam ruộng tùm ruộng thị bấy nơi sao mai cá nơi ông hết đại bàn chọn bạc can nội tệ vị trí đường mũi đài ai thua tập vị trí đường mũi đài mình ai thua tập bán đại tha xã hội bìa nhà nâng rốt kho tàng na vô mạo đạ đảm bay bằng hai tha
សហអុក្រិតកម្មរួមទម្រង់ទី3នេះមានកើតឡើងមុនពេលដែលអង្គហេតុដែលត្រូវបានចុះប្រកាសនេះនោះអស់រយៈពេលជិត40ឆ្នាំបន្ទាប់ពីអង្គហេតុបានកើតឡើងអង្គបូរេជំនុំជម្រះនិងអង្គជំនុំជម្រះសាលាដំបងដែលសុទ្ធតែមានសមាជិកជាអ្នកច្បាប់ខាងនីតិព្រហ្មទណ្ឌអន្តរជាតិនិងមានមធ្យោបាយនានាដែលមិនទាន់មានកាលពីឆ្នាំ1975មិនអាចបញ្ជាក់អះអាងពីអធិភាពសហអុក្រិតកម្មរួមទម្រង់ទី3នៅឆ្នាំ1975បានឡើយហើយនេះធ្វើម្ដេចទើបលោកខៀវសំផនអាចដឹងបានទៅថាកាលពីឆ្នាំ1975មានសហអុក្រិតកម្មរួមទម្រង់ទី3នោះចម្លើយគឺដាច់ខាតគាត់មិនដឹងទេសហព្រះអញ្ញាអាចសាក់លបងគ្រប់យ៉ាងតែទោះខំប្រឹងយ៉ាងណាក៏ដោយសហអុក្រិតកម្មរួមទម្រង់ទី3មិនអាចអនុវត្តបាននៅចំពោះមុខអបតកនេះឡើយតាក់ទងទៅនឹងសំណួររបស់អង្គជំនុំជម្រះតុលាការកំពូលស្ដីអំពីនិយមន័យសហអុក្រិតកម្មរួមខ្ញុំសូមឆ្លើយជូនដូចតទៅចំពោះសហអុក្រិតកម្មរួមទម្រង់ទី3សំណួររបស់អង្គជំនុំជម្រះមានដូចតទៅថាតើបទល្មើសដែលចារីពិតជាបានដឹងពីមុនឬក៏បទល្មើសទាំងឡាយដែលគ្រាន់តែអាចយល់ដឹងជាមុនបានដែរដើម្បីឆ្លើយទៅនឹងតុលាការកំពូលខ្ញុំសូមចាប់ផ្ដើមនិយាយថាភាពដែលអាចយល់ដឹងជាមុនបានជាប់ពាក់ព័ន្ធទៅនឹងជួនជាប់ជាប់ផ្ទាល់តែម្ដងមានន័យថាលក្ខណៈអត្តនោម័តភាពដែលអាចយល់ដឹងជាមុនបានមិនមែនជាលក្ខណៈសត្យានុម័តក្នុងន័យថាជាភាពដែលអាចយល់ដឹងជាមុនជាលក្ខណៈទូទៅនោះទេបទល្មើសត្រូវតែអាចយល់ដឹងជាមុនបានជាលក្ខណៈអត្តនោម័តដោយផ្អែកតាមព័ត៌មានដែលជួនជាប់ចោតទទួលបាននៅពេលនោះហើយនេះដើម្បីអាចអះអាងបានថាជួនជាប់ចោតបានប្រថុយប្រឋានដោយចេតនាថាបទល្មើសអាចនឹងត្រូវបានប្រព្រឹត្តភាពដែលអាចយល់ដឹងជាមុនបានត្រូវតែបង្ហាញឡើងដោយអាស្រ័យលើជួនជាប់ចោតផ្ទាល់និងដោយផ្អែកលើព័ត៌មានដែលជួនជាប់ចោតទទួលបាននៅក្នុងពេលដែលគាត់ចូលរួមក្នុងសហអុក្រិតកម្មរួមដោយសន្មតនោះត្រង់ចំណុចនេះខ្ញុំសូមយោងទៅកថាខណ្ឌ365និងកថាខណ្ឌ411នៃសាលដីកាប្រាដមីនរបស់សាលាតោតឡាការអន្តរជាតិប្រចាំប្រទេសយូហ្គោស្លាវីនៅថ្ងៃទី3ខែមេសាឆ្នាំ2007និងកថាខណ្ឌ86នៃសាលដីការបស់ខូកាសំណុំរឿងរបស់តុលាការអន្តរជាតិសម្រាប់ប្រទេសយូហ្គោស្លាវីនៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2005ខ្ញុំសូមបន្ថែមថាភាពដែលអាចយល់ដឹងជាមុនបានជាទូទៅដែលថាបទល្មើសអាចនឹងកើតមានបានគឺមិនគ្រប់គ្រាន់ទេទាំងអង្គហេតុក៏ដូចជាអង្គច្បាប់គឺមានតែភាពដែលអាចយល់ដឹងជាមុនបាននៃបទល្មើសដែលចេញពីការប្រព្រឹត្តផែនការរួមនៃសហអក្រិតកម្មរួមតែប៉ុណ្ណោះដែលពាក់ព័ន្ធទៅនឹងការចាំបាច់ត្រង់ចំណុចចុងក្រោយនេះខ្ញុំសូមយោងទៅកថាខណ្ឌ158នៃសាលដីកាកកុំប៊ីស្ទីរបស់សាលាអូតូតុលាការអន្តរជាតិសម្រាប់ប្រទេសរវ៉ាន់ដានៅថ្ងៃទី7ខែកក្កដាឆ្នាំ2006និងកថាខណ្ឌ83នៃសាលដីកាខ្វូកាដែលខ្ញុំបានលើកឡើងរួចមកហើយនេះ
ហើយនេះសហអក្រិតកម្មរួមទម្រង់ទី3រួមបញ្ចូលតែបទល្មើសណាដែលចារីបានយល់ដឹងជាមុនបានច្បាស់លាស់ពិតប្រាកដតែប៉ុណ្ណោះយ៉ាងណាក៏ដោយខ្ញុំសូមរំលឹកថាសហអក្រិតកម្មរួមទម្រង់ទី3ត្រូវបានបង្កើតឡើងនៅថ្ងៃទី 15,599 មេត្តាប្រកាសបណ្ដឹងសាទុករបស់ព្រះអញ្ញាមិនអាចទទួលយកបានឡើយសូមអរគុណបាទសូមលោកមេធាវីបញ្ជាក់ឲ្យបានច្បាស់បន្តិចបាញ់មិញលោកប្រើពាក្យថាជនជាប់ចោតបានដឹងជាមុនឬក៏យល់ដឹងជាមុន អញ្ចឹងលោកយ៉ាងបញ្ជាក់ថាយល់ដឹងជាមុនអំពីទម្រង់នៃបទល្មើសឬក៏យល់ដឹងជាមុនផ្នែកខាងថាបទល្មើសសូមបញ្ជាក់ពាក្យនឹងតិចវាតកតងគ្នាមួយលោកចក្រមតកតងថានៅពេលដែលយើងបង្ហាញអំពីទម្រង់នៃការទទួលខុសត្រូវ សហអក្រិតកម្មរួមទម្រង់ទី3នេះគាត់ត្រូវដឹងថាវាមានទម្រង់បែបនេះជាប្រភេទបទល្មើសអញ្ចឹងបានន័យថាបើសិនជាគាត់មិនបានដឹងថាវាមានទម្រង់បែបហ្នឹងទេឲ្យគាត់ទទួលខុសត្រូវវាអត់បានបាទដូចគ្នាដែរបើសិនជាយើងនៅក្នុងបទល្មើសសាមញ្ញដទៃទៀតតើតើនឹងចោរកម្មអីជាដើមវាមានភាពពាក់ព័ន្ធថាអាហ្នឹងវា ច្បាប់ហាមឃាត់វាមានការយល់ដឹងជាទូទៅបាទតែសម្រាប់ទម្រង់នៃការទទួលខុសត្រូវនេះពីដើមមករហូតមកដល់ឆ្នាំ1999ទើបមានការទទួលខុសត្រូវនៅទម្រង់ទី3នេះដូច្នេះអង្គើដែលកើតឡើងពីមុនមកឆ្នាំ1999នេះតើឲ្យជួនចប់ចោតអាចទទួលខុសត្រូវមិនកើតនេះវាអត់អាចឲ្យគាត់អាចដឹងជាមុនបានកើតទេបាទសូមអរគុណ បាទខ្ញុំក៏មានសំណួរមួយដោយសារទៅលើលោកមេធាវីដែរហ្នឹងឲ្យគាត់បញ្ជាក់ច្បាស់បន្តិចសំណួរហ្នឹងដោយតែជាមួយគ្នាខ្ញុំចង់ដឹងម្ចាស់សាលាដំបងបានផ្ដន់ទាទោសគាត់ជនជាប់ចោតនួនជានិងខៀវសំផនទៅលើបទចោតផ្សេងៗពាក់ព័ន្ធនឹងបច្ច័យដែលបានកើតឡើងពីការជម្លៀសដូចជាមាន ការសម្លាប់ធ្វើទុកបុកម្នេញហើយនឹងអំពើអំនុស្សធបផ្សេងៗហើយបទល្មើសទាំងនេះវាមិនមែននៅក្នុងទម្រង់ផែនការរួមទេគឺបច្ច័យដែលកើតមកពីផែនការរួមហើយសាលាដំបងបានផ្ដន់ទីទោសគាត់ពីបញ្ហាហ្នឹងហើយព្រះញ្ញាសហព្រះញ្ញា ដោយសារមូលហេតុសាលាដំបងមិនបានអនុវត្តផ្ដន់ទីទោសគាត់ចំពោះបទល្មើសដែលបច្ច័យពីការពីផែនការរួមនេះតាមសហអក្រិតកម្មរួមទម្រង់ទី3បាទមិនលោកមីលីលោកមីទ្វីលើកឡើងថាប្រសិនបើជនជាប់ចោតមិនបានដឹងពីទម្រង់ទី3នេះទេ គាត់មិនទទួលខុសត្រូវចំពោះបទព្រំតាន់ទេអញ្ចឹងអាហ្នឹងខ្ញុំចង់ឲ្យបញ្ជាក់ថាការទទួលស្គាល់ទម្រង់ឲ្យទទួលខុសត្រូវតាមទម្រង់ឬក៏ទទួលមិនទទួលខុសត្រូវទាំងស្រុងតែម្ដងខ្ញុំចង់ឲ្យបញ្ជាក់ខ្លាំងបន្តិចសូមអរគុណបាទខ្ញុំសូមជម្រាបត្រឡប់ទៅខាងក្រោយបន្តិចដើម្បីឲ្យអង្គជំរាបជម្រះយល់ ទី1គឺតកតងទៅនឹងភាពមិនអាចទទួលយកបាននៃបណ្ដឹងសាទុករបស់សហព្រះអញ្ញា
ដោយហេតុថាយើងនៅពេលនេះយើងអត់និយាយអំពីសំណុំរឿងផ្សេងទេយើងកំពុងនិយាយពីសំណុំរឿង002/01ដែលជាកម្មវត្ថុនៃការធ្វើបណ្ដឹងសាទុកហើយដែលយើងបានបដិសេធយើងខាងភាគីជួនចប់ចោតបានធ្វើបណ្ដឹងសាទុកប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់អង្គជំនុំរះសាលាដំបងក៏ប៉ុន្តែអ្វីដែលសហព្រះអាញាបានលើកអំពីបណ្ដឹងសាទុករបស់ខ្លួននោះគឺមិនបានប្តឹងទៅនឹងសេចក្តីសម្រេចរបស់អង្គជំនុំរះសាលាដំបងទេតែគាត់បានប្តឹងពីសេចក្តីសម្រេចមួយរបស់អង្គជំនុំរះសាលាដំបងដែលមិនតាក់ទងទៅនឹងសាក្រមបាទដូច្នេះអានេះជាមូលដ្ឋានមួយដែលមិនអាចទទួលយកបានជាបណ្ដឹងសាទុកតាក់ទងទៅនឹងសំណួររបស់លោកចក្រមដែលថាតើជួនចាប់ចោតត្រូវតែដឹងពីទម្រង់សហអកតកម្មរួមទម្រង់ទី3នេះឬក៏ត្រឹមតែដឹងតែលក្ខណៈថាជាបច្ច័យខ្ញុំសូមដកស្រង់នៅសេចក្តីសម្រេចមួយបាទខ្ញុំដោយសារមានតែជាភាសាអង់គ្លេសខ្ញុំសូមអនុញ្ញាតអានជាភាសាអង់គ្លេសហើយសូមឲ្យមានការបកប្រែជាភាសាខ្មែរខ្ញុំសូមដកស្រង់សាក្រមរបស់ICTY សំណុំរឿង IT 9936A ដែលមានឯកសារយោងនៅក្នុងសំណុំរឿងយើងនេះគឺ F30/11.1.17 ជាសាក្រមរបស់សាឡាតូរបស់ ICTY ចុះថ្ងៃទី3ខែមេសាឆ្នាំ2007បាទខ្ញុំសូមអនុញ្ញាតដកស្រង់កថាខណ្ឌ365សូមដកស្រង់ The mens rea require for ចេតនាតម្រូវឲ្យមានក្នុងការសម្រេចទៅលើប្រតិភពដែលខុសគ្នាពី criminal enterprise ការកំណត់ប្រភេទនៃសហអង្គតកម្មរួមWhere convictions under the first category of ការផ្ដន្ទាទោសទៅលើប្រភេទទី1នៃសហអង្គតកម្មរួមមានការពាក់ព័ន្ធជនជាប់ចោតត្រូវតែមានទាំងចេតនាប្រព្រឹត្តអង្គតកម្ម and intend to participate in a common plan ចូលរួមនៅក្នុងផែនការរួមក្នុងគោលបំណងប្រព្រឹត្តអង្គតកម្មនេះ For the second category joint criminal enterprise ពីនៃសហអ្នកគួរខុសត្រូវទៅលើសហគមន៍តកម្មរួមជនចោតត្រូវតែមានការដឹងដោយផ្ទាល់នៅក្នុងការរៀបចំប្រព័ន្ធព្រហ្មទណ្ឌនិងមានចេតនាជួយជំរុញឲ្យមានការប្រព្រឹត្តអក្រិតកម្មនៅក្នុងប្រព័ន្ធនេះយុទ្ធសាស្ត្ររបស់សាលាក្តីក៏បានលើកឡើងផងដែរថាសម្រាប់ការផ្ដន្ទាទោសទៅលើប្រភេទនៃសហគ្រិតកម្មរួមទី3ជនជាប់ចោតអាចទទួលខុសត្រូវបានសម្រាប់ចំពោះអក្រិតកម្មក្រៅផែនការរួមក្នុងករណីក្រមកលៈទេសនៅក្នុងកលៈទេសៈ1 it was foreseeable អាចThat such crime might be perpetrated ជាមុនបានថាអក្រិតកម្មនេះនឹងត្រូវបានប្រព្រឹត្តដោយអ្នកណាម្នាក់ឬក៏សមាជិក of the group នៃក្រុម and 2 the accused willingly took មានចេតនា
The crime must be shown to have been foreseeable to the accused in particular. ផ្នែកចុងក្រោយតាក់ទងទៅនឹងការតម្រង់នៃការទួខុសត្រូវសហគមន៍កម្មរួមតម្រង់ទី3នេះគឺយើងឃើញការប្រាព្រឹត្តថាជនជាប់ចោតមានបំណងចូលរួមក្នុងការប្រថុយប្រឋានក្នុងគ្រោះថ្នាក់ណាមួយហើយនឹងទី2ដែលអាចមើលឃើញ ជួនចប់ចោតនឹងអាចមើលឃើញណាអាចប្រមាល់មើលបាននៅអ្វីដែលអាចកើតឡើងជាក់លាក់នេះអញ្ចឹងនៅក្នុងលក្ខខណ្ឌដែលអង្គជំនិតអង្គជំនិតរបស់សួរថាតើទម្រង់ទី3នេះគ្រាន់តែដឹងថាវាជា ទម្រង់ទី3ឬមួយក៏តល់តែដឹងថាវាជាបទល្មើសបើអញ្ចឹងវាមិនមែនមានតែដឹងទម្រង់ទី3ហ្នឹងស្គាល់ថាមានទម្រង់ទី3ទេគឺស្គាល់ថាវាបទល្មើសហ្នឹងវាអាចមើលឃើញបានអាចប្រមាល់មើលបានថាវានឹងមានជាបទល្មើសក៏ប៉ុន្តែចំពោះការកំណត់ពាក្យថាទម្រង់ទី3វាបញ្ជាក់នៅខ្លឹមសាររបស់វាទៅលើ ពីទាំងពីរចំណុចនេះឯងបានន័យថាមិនមានន័យថាយកចំណុចតែមួយថាប្រមាល់មើលនៅក្នុងខ្លឹមសាររួមរបស់វាហើយដឹងពីភាពអ្វីដែលអាចនឹងកើតឡើងជាលក្ខណៈជាក់លាក់ទៅលើទៅនឹងអំពើដែលអាចកើតឡើងចេញពី I think you made your point clear, Council. Just perhaps one clarification on this point from the OCB, if I may. Because yesterday we heard an argument related to JCE that emphasized the dolus eventualis as a form of intent. Today the prosecutor went back, I would say, to the concept of the in practice worked it out to the effect of that would be both dolus eventualis and recklessness combined. Or you may as well say that the recklessness modes of attribution is broader than dolus eventualis. And actually, when we were asking this question to the parties in November, we were wondering whether research undertaken could have broadened the examples of national jurisdictions that utilized the dolus eventualis concept at the date relevant for the prosecution, alleged criminal. I am familiar with dolus eventualis. It sits well with me, given my Polish upbringing in law. I guess the recklessness may resonate better with those who come from the U.S. or common law jurisdictions. And you also understand that the word were two cases. Rather used sweeping attributions, and it is thus difficult to entangle and can interpret different things out of it, and indeed this is what the parties do, not only before this court but before the ICTY still do, that they interpret what is more
beneficiary to the case that they are advocating. So, I would invite perhaps elaboration on this part of the prosecutor's brief that argued that it was a general principle of law that the JC3 modus of responsibility could be And this I would see deriving also from the national jurisprudence than just international. Thank you for the question, Your Honors. And let me try to explain our understanding of how these various intents raise different kinds of Committing crimes. And in this particular case,
លោកគីចអានឡូគីចគឺរឿងក្តីមួយដែលនៅក្នុងសាលដីកាសាលាតោគេនិយាយអំពីការប្រព្រឹត្តបទឧក្រិដ្ឋមានន័យថាមានចេតនាមានបទឧក្រិដ្ឋឬក៏អ្នកនោះគាត់បានដឹងពីភាវនាភាពថាបទឧក្រិដ្ឋមិនអាចនឹងកើតឡើងគឺថាភាសាដែលតុលាការនីមួយៗប្រើឬក៏ថាវាខុសគ្នាបន្តិចគឺដាក់នៅទម្រង់នៃការទទួលខុសត្រូវ គឺដូចជាការបញ្ជានឹងការធ្វើផែនការយើងគិតដល់ថាយើងប្រើពាក្យខុសគ្នាវាមិនឲ្យធ្វើផលច្រឡំទេប៉ះសិនជាយើងមានប្រតិបត្តិការសន្តិយុត្តិថាយើងដឹងអំពីផែនការនឹងបញ្ជាអាចនឹងមានបទឧក្រិដ្ឋអញ្ចឹងគឺថាអ្នកចូលរួម ក្នុងហេតុការណ៍គឺថាអាចធ្វើឲ្យមានការចូលរួមជាសារវ័នទៅនឹងផែនការដែលខ្លួនដឹងថាបទឧក្រិដ្ឋនេះគឺថាឬក៏ថាភាវនាភាពជាសារវ័នឬក៏ជាសារក្រានអំពូលវាអាចនឹងកើតមានឡើងគឺអ្នកដែលចូលរួមនោះក៏ត្រូវទទួលខុសត្រូវដែរហើយខ្ញុំគិតថានៅក្នុងការអនុវត្តគឺថាវាមានភាពខុសគ្នាទៅតាមយើងប្រើថាតើនៅក្នុងដែលយើងប្រើពាក្យថានៅក្នុង Substantial likelihood Your Honor, if I don't want to interrupt, of course, we welcome any questions, but I just want to let you know that when you do not, if you do not have further questions, there was a request yesterday for some citations that were prepared to provide the court and the colleagues and the colleagues whenever you're out, if you feel that's appropriate. Your Honor, if I don't want to interrupt, of course, we welcome any questions, but I just want to let you know that when you do not, if you do not have further questions, but I just want to let you know Meanwhile, I of course retrieved the paragraph 555 of the judgment which attributes seemingly the deaths of the three officials to under the chapter's title murder. Although not quite explicitly, but any other citation, and of course all the footnotes accompanying it, but any other citations will be welcome. Footnote, គឺថាបើលោកផ្ដល់បានជាការល្អ
Yes, thank you. Last two things that I think are important to you as well about upon's knowledge of what the situation is.
I don't think
I neglected to mention one of the cadres who worked at command headquarters. បាទយើងមិនដែលធ្វើការអ្វីដាច់ពីគ្នាទេនេះជាពាក្យរបស់គាត់គាត់និយាយថាជាមួយពលពតនឹងនួនជាបើសិនជាការហាងថាមេដឹកនាំជានិមិត្តរូបមិនអាចជាផ្នែកមួយនៃភស្តុតាងបានទេនេះជាបុរសម្នាក់គាត់ជាមេដឹកនាំជានិមិត្តរូបហើយខ្ញុំជម្រាបជូនលោកសេចក្តីស្វាគមន៍ថ្នាក់ដឹកនាំជាន់ទី2 Monsieur le Président, avec votre autorisation, s'il n'y a pas de questions et que je bénéficie de quelques minutes pour évoquer les questions qui viennent d'être évoquées avec votre autorisation, et peut-être aussi une observation sur le CC3. I'm sorry to interrupt.
I think I gave you the wrong reference for that one. Donc peut-être d'abord précision sur l'entreprise criminelle, commune de forme 3, simplement de faire un renvoi à l'écriture F11-1, notamment au paragraphe 75, nous mentionnons que nous avons parlé du droit national, nous évoquons le droit national cambodgien à l'époque, et sur le fait que, quel que soit le nom qu'on donne, l'entreprise, les principes et les éléments constitutifs de l'entreprise criminelle commune n'existaient pas en droit cambodgien à l'époque en 1975. Ça, c'est un rappel. Un point aussi sur Udong, en écho à ce que vient d'indiquer monsieur le procureur, sur Short, puisqu'on nous dit Short a évoqué ce qui s'est passé à Udong, sachant que Short est un expert sur la question et que la question est de savoir, et ça lui a été posé dans le cadre de son interrogatoire par la défense, quelles étaient ses sources exactement. Et voilà ce qu'il dit à propos de Udong, c'est le document E1-190.1, c'est un petit peu après 13h37 et 25 secondes, à l'audience du 17 mai 2013. Et on lui a demandé ses sources sur Udong et il dit qu'il a discuté notamment avec des villageois. La question qui est posée est la suivante. Quand vous avez discuté avec ces villageois, est-ce que des gens qui avaient vu personnellement ces événements ou bien qui les décrivaient pour vous? Alors, en français, la réponse est oui, ce qui est un petit peu bizarre, mais je m'attache à la phrase. Avec combien de personnes de cette région avez-vous parlé de ces événements, si vous vous en souvenez? Réponse. Difficile à dire. J'ai parlé avec un certain nombre de villageois au sujet de thèmes divers. Parfois, les gens ont fait allusion à cela, au moins une, deux personnes qui ont parlé de Udong. Mais je ne me souviens pas du reste. Donc, si on veut se fonder sur l'expert short sur cette question de Udong, il nous dit lui-même qu'il aurait parlé à une ou deux personnes et ses souvenirs ne sont pas précis. Ça, c'est un premier point. Également, a été souhaité le témoin Noumao. Alors, le témoin Noumao, il a une histoire particulière parce qu'il avait été appelé précisément pour essayer de constater Pipoun sur la question de l'évacuation. Mais compte tenu de son témoignage, la confiance en témoignage, même la chambre, n'avait pas pu s'appuyer sur son témoignage sur ce point. Toujours est-il que lorsque la question lui posait sur Udong, alors c'est vrai qu'il a eu des fonctions à l'arrière au moment de la guerre, mais voilà ce qu'il dit. C'est à l'audience du 19 juin 2013, document E1-209.1, et c'est un petit peu avant 11h36 et 37 secondes. Question. Avez-vous personnellement vu des gens qui ont été évacués de Udong? Réponse, je ne l'ai pas vu moi-même. Juste après 11h36 et 37 secondes, il dit, je n'en ai pas été témoin personnellement. Et après, il explique, mais à cette réunion, il y avait des représentants de chaque commune qui venaient et parlaient de leur succès et de leur victoire contre les forces adverses à Udong. Donc, ce témoignage vient faire écho à ce que j'indiquais ce matin, à savoir que lorsqu'on parle du déplacement de population et d'évacuation de Udong à ce moment-là, nous sommes en plein conflit armé et que ça correspond à ces avancées ou ces reculs
des diverses forces armées, puisque il y a eu des allers-retours, et ça n'a jamais été un point statique. Il y a eu des victoires du côté de l'Union et des victoires du côté des forces africaines. Ça, c'est une précision que je voulais apporter. Ensuite, un élément qui est important, parce qu'aujourd'hui, on a cité un certain nombre de choses en disant, monsieur que Sampan était membre de facto, Cette révolution était fondée sur les principes du secret, de l'indépendance, souveraineté, du centralisme démocratique et de la collectivisation. Et je passe. Et elle a commencé par le principe du secret. Et ça, c'est un élément dont je n'ai pas suffisamment parlé, peut-être au cours de ces débats, mais nous l'avons mentionné, bien sûr, dans notre mémoire d'appel. Et ce principe du secret, c'est quelque chose qui a été constamment rappelé par tous les témoins qui sont venus déposer devant cette chambre. Je pense que si on faisait une recherche sur le nombre de fois où ce principe du secret a été évoqué, on aurait un nombre absolument colossal. Et ce principe du secret, c'est quelque chose qui a été également rappelé par M. Sampan et qui a sous-tendu tout le mode de fonctionnement, y compris les dirigeants du Cambodia démocratique. Donc de dire que oui, peut-être on a des PV, des copies de PV encore une fois, de certaines réunions du comité permanent au cours desquelles M. Sampan aurait été présent. Je rappelle qu'il n'y en a que deux où on évoque un moment où il aurait pris la parole, et à chaque fois j'ai précisé que c'était des domaines et vous avez les PV. Au dossier, c'était des domaines particuliers qui correspondaient à son attribution. Et ne pas avoir en tête que ses limites à ses fonctions, à ses attributions correspondent, les informations qu'il recevait ne correspondent pas, même pas aux propres constatations de la Chambre, puisque elle-même a rappelé que le principe du secret, c'est le premier principe de l'établissement de ce régime. Et là encore, la question reste entière sur mais si c'était membre, mais pourquoi si ce membre de facto, alors qu'on pouvait le faire devenir un membre à part entière? Pourquoi est-ce qu'il a fallu attendre si longtemps? C'est bien qu'il y a un moment, il y avait des limites qui étaient effectuées par rapport à ce qu'il devait savoir ou pas savoir en fonction de son rôle. Et jamais, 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 la Chambre n'a pu trouver un rôle en lien avec des activités criminelles. On a parlé de son rôle à un moment ayant travaillé au Khmer. On a parlé de son rôle dans l'accueil des délégations diplomatiques, de son rôle dans certains discours à l'extérieur du Cambodia démocratique. Mais on n'a jamais parlé de son rôle, ni dans les fonctions militaires, ça a été validé et reconnu par la Chambre. Et ça, c'est un point qui est important sur la question des pouvoirs militaires, puisque je rappelle que dans le cadre des évacuations ou des déplacements de population, ou en tout cas de secours, dont on a pu prouver l'existence dans le cadre de ce procès 02-1, ces évacuations qui sont le socle pour dire que c'est le mode opératoire récurrent. Ça a été dit par les militaires, ça a été dit par Nunchia aussi, ça a été dit par un certain nombre de témoins. Toutes ces déplacements de population, s'il y en a eu plusieurs, eh bien, étaient de la responsabilité des forces armées. Donc, voilà dans quel contexte vous devez envisager les faits. Et encore une fois, ce principe du secret où on nous dit qu'ils savaient tout, tout le temps, non, c'est pas vrai. Ça ne correspond pas à ce que la majorité, l'intégralité quasi des témoins ont dit dans le cadre de ce dossier. Et ça ne correspond pas non plus à l'évolution qu'il a eue au sein du PCK. Donc c'était les points de précision que je tenais à apporter en dernier pour être sûr d'avoir bien donné toutes mes références. ជាបន្តនេះគឺខ្ញុំមានសំណួរមួយដែលសូមឲ្យភាគីហ្នឹងគឺផ្ដល់នៅទស្សនៈរៀងៗខ្លួនគឺបញ្ហាមួយហ្នឹងគឺមេធាវីខាងការពារក្តីនួនជាហ្នឹងគឺបានលើកឡើង
នៅក្នុងសារណារបស់គាត់ដែលថាសាលាដំបងគឺមានកំហុសឆ្គងចំពោះការដែលអង្គជំនុំជម្រះសាលាដំបងនោះមិនបានកោះហៅលោកហេងសំរិននឹងដែលគាត់យល់ថាជាសាក្សីសំខាន់អញ្ចឹងអង្គជំនុំជម្រះតុលាការកំពូលសូមឲ្យភាគីនឹងគឺផ្ដល់នូវទស្សនៈរៀងៗខ្លួនស្ដីពីដំណោះស្រាយតាមផ្លូវច្បាប់ជាក់ស្ដែង ដែលជន់ចប់ចោតយល់ថាគាត់គួរតែទទួលបានហើយបញ្ហាមួយទៀតគឺតាក់ទងនឹងបញ្ហាបទសម្ភាររវាងបែនគៀមែនជាមួយនឹងលោកហេសំរិនតើការកំណត់ត្រានោះមានផលប្រយោជន៍អ្វីខ្លះដល់ជន់ចប់ចោត Merci, Monsieur le Président. Je suis dans une situation délicate parce que la requête pour faire comparaître Heng Samrin a été essentiellement formulée par l'équipe de Nongshia, donc je ne peux pas parler pour leur compte. Simplement, je vais quand même rappeler ce que j'ai indiqué à un moment, à savoir que nous sommes dans une discussion notamment sur un mode de responsabilité sur l'entreprise criminelle commune, on parle d'un but commun et on parle de membres de l'entreprise criminelle. Ça veut dire que si on veut avoir une vision claire et nette du dossier, s'il y a des gens qui peuvent avoir des informations sur ce qu'était exactement le but ou les politiques du camp Putschia démocratique, mais bien sûr qu'il est important de les appeler. Et c'est d'autant plus important que dans ce dossier, nous avons eu une décision de la Chambre de première instance avec, en quelque sorte, une dissidence qui n'est pas allée jusqu'au bout des juges internationaux. Je comprends de la règle qui s'applique devant ce tribunal qu'il n'y a pas de renvoi possible à la Chambre de première instance. Donc si vous deviez, dans le cadre de vos délibérations, considérer qu'il était nécessaire de faire comparaître M. Heng Samrin, je ne vois pas d'autre possibilité que de rouvrir les débats sur cette question, le faire entendre et ensuite permettre aux parties de conclure et de replaider là-dessus, puisqu'il n'y a pas de renvoi possible à la Chambre de première instance. Donc, sur le remède que vous pourriez apporter, c'est ce que je peux dire en droit sur la question. Je ne sais pas si ça répond à votre question. Mr. President, Your Honors, we submitted in our appeal brief our joint view that the decision not to call Heng Samrin was within the discretion. Now, clearly, it's well known that there was a disagreement even among the prosecutors about whether to object to being called. But what we jointly stated is that there's nothing in Heng Samrin's purported evidence that would be exonerated. So we do not have any objection. If Your Honors feel he should have been called, to Your Honors drawing whatever conclusions from the notes of Kiernan we would point out, of course, that the notes refer to a meeting in May 1975. After this wave of executions of long-term top officials had occurred, after the people had been evacuated, ហើយក្រោយពេលប្រជាជនត្រូវបានជម្លៀសទាំងស្រុងចេញពីទីក្រុងភ្នំពេញរួចហើយនឹងក្រោយពីការសម្លាប់នៅទួលពោជ័យរួចហើយដូច្នេះដោយដែលយើងខ្ញុំបានលើកនៅក្នុងសារណារបស់យើងខ្ញុំតាមការយល់ឃើញរបស់យើងខ្ញុំមិនមានផុសតាងដោះដូរទេថាបន្តែបើសិនណាជាតម្រូវឲ្យមានការកោះអញ្ជើញបុគ្គលនេះ Merci.
Merci, Monsieur le Président. Une référence que j'ai oublié de donner à la Chambre, tout d'abord, confirmer ce que je disais sur la question des allers-retours et des différentes du tour, enfin des combats qui ont eu lieu à cet endroit-là à différentes périodes. Je fais référence au document qui est un document déclassifié des États-Unis, E3-195, ALERN en anglais, je ne pense qu'il n'existe qu'en anglais, 00-412-7-06. Et également... Bon, c'est la même. Dans ce document, rappelons, ça c'est aussi un autre élément de contexte que j'ai oublié de mettre en avant tout à l'heure. On cite des documents du département américain, si on cite des télégrammes, etc. Il faut quand même se rappeler que lorsque les troupes de l'ONU et celles du Foucault sont en opposition, nous avons le régime de l'ONU qui est soutenu par les États-Unis, et nous avons de l'autre côté, nous sommes un peu en pleine guerre froide, et nous avons donc deux factions qui parlent effectivement, qui sont aussi de la propagande chacun de leur côté. Donc ça, c'est un élément qui est extrêmement important, et voilà ce que dit le document à l'ERN que je viens de vous citer. The radio also continued... Excusez-moi, j'ai oublié que je parlais en anglais. The radio continued also to focus on Udong, claiming that the developments there show that the Khmerization of the war by the US has collapsed, and alleging that the embassy was furious at the clique of running dogs for failing to recapture the city. The radio also alleged that 80,000 persons came to the liberated zone from Udong and elsewhere between March 14 and March 18. Donc là encore, quand je dis... Je parle de la question de ce qui est dit à la radio, ce qui est dit dans ce type de message, il faut pas oublier que nous sommes dans une période où la guerre aussi se fait par raison, et la guerre se fait aussi par la propagande. Donc utiliser des éléments radiophoniques comme cela ou des discours tenus à un moment ou un autre, car on fait de la propagande, ça fait partie. On l'a vu dans des guerres récentes encore, nous avons ce type de propagande. Donc c'est un important... Un élément de contexte que j'avais oublié de mettre en avant et que je vous demande de prendre en compte. Et un dernier point, et ce sera ma dernière référence, parce que je ne veux pas abuser de mon temps. Monsieur le co-procureur a cité Kim Vun en parlant du fait que j'aurais dit qu'il n'a vu que son camp qui écrit, on l'avait écrit à certains endroits dans la jungle, qu'est-ce qu'il écrivait exactement, est-ce que c'était tous ces discours que nous avons entendus, des gens qui expliquaient qu'il y avait des discours qui étaient faits par différents dirigeants, qu'il y avait des discours qui étaient lus à la radio, qui étaient attribués à telle personne sans que l'on sache qui les avait écrits ni prononcés exactement. Là encore, rappelons-nous, nous sommes dans une période de guerre, on ne sait pas qui écrit quoi, ni qui dit quoi à la radio, si ce n'est pas la personne qui la prononce elle-même. Et quand c'est la personne qui la prononce elle-même, ça ne veut pas forcément dire que c'est celle qui l'a écrit, même si elle est restée assise quelque part dans la jungle à écrire, on ne sait pas trop quoi. Et Kim Vun n'a jamais dit qu'il avait eu accès à ce qui était... Et il dit même, et c'est à l'audience du 21 novembre 2012, document E1-111, un petit peu, 13h56 et 18 secondes. Les déclarations qu'il faisait avaient de nombreuses pages. Je ne sais pas exactement combien certaines comprenaient près de 10 pages. Je ne pense pas que M. Kesampan ait écrit ces déclarations tout seul. Dans la hiérarchie du Funk, cette initiative était impossible sans la décision du prince Norodamsien. Là encore, c'est quelque chose qu'il faut comprendre, mais enfin voilà ce qu'il dit. C'était la dernière référence que je voulais donner à la Chambre. Merci, M. le Président.
ចូលរួមនឹងក្នុងការនិយាយស្ដីក្នុងសវនាការដោយសារជនចាត់ចោតលោកខៀវសំផនទេដែលតាមការទទួលបានដំណឹងគឺលោកនឹងសុំធ្វើការថ្លែងចុងក្រោយនៅចំពោះមុខអង្គជំនុំជម្រះតុលាការកំពូលគឺដែលផ្ដល់ឱកាសដល់10នាទីអញ្ចឹងសូមអញ្ជើញនាំជនចាត់ចោតមកកន្លែង លោកប្រធានខ្ញុំសូមអនុញ្ញាតអង្គុយបាទបាទអរគុណបាទ សូមគោរពលោកប្រធានអរលោកលោកស្រីចក្រមសូមគោរពអរលោកលោកស្រីទាំងអស់ដែលមានមុខនៅទីនេះសូមក្រាបថ្វាយបង្គំព្រះសង្ឃដែលគង់នៅតាមវត្តអារាមនានា ទូទាំងប្រទេសសូមគោរពបងប្អូនរួមជាទាំងអស់ជាទីគោរពស្នេហាជាបឋមខ្ញុំសូមសម្ដែងនៅការគោរពនិងអគុណតុលាការអង្គជំនុំជម្រះនៃតុលាការកំពូល ដែលបានអនុញ្ញាតឲ្យខ្ញុំឡើងមកសម្ដែងមតិយោបល់របស់ខ្ញុំអង្គជំនុំជម្រះនៃតុលាការកំពូលច្បាស់ជាឃើញហើយថាតើសាលាដំបូង បានដំណើរការយ៉ាងម៉េចក្នុងកិច្ចដំណើរការកាត់ទោសខ្ញុំឲ្យចូលគុកអស់មួយជីវិតសាលាដំបូងបានកំណត់ជាមុនស្រេចរួចទៅហើយថាខ្ញុំត្រូវតែមានទោស ចេញពីការកំណត់នេះទៅទើបគេជ្រើសរើសនិងបំភ្លៃឯកសារភស្តុតាងដើម្បីតម្រូវតាមការកំណត់របស់ពេលនេះខ្ញុំមិនសូវចេះ ពាក្យបច្ចេកទេសច្បាប់
ដើម្បីយកមកនិយាយរៃរ៉ាប់ជំរាបតុលាការកំពូលអំពីការដែលសាលាដំបងបំផ្លើសនិងបំភ្លៃភស្តុតាងក្នុងសំណុំរឿងខ្ញុំនោះទេមេធាវីខ្ញុំគាត់និយាយបានល្អជាងខ្ញុំ អ្វីដែលខ្ញុំចង់និយាយថ្ងៃនេះហើយដែលខ្ញុំចង់ឲ្យបងប្អូនរួមជាតិខ្ញុំជ្រាបគឺថាខ្ញុំក្នុងឋានៈខ្ញុំជាបញ្ញាជនមិនដែលមានបំណងអ្វី ក្រៅពីចង់បានយុត្តិធម៌សង្គមក្នុងប្រទេសជាតិខ្ញុំនោះទេពេលនោះខ្ញុំមានសំណូមពរយ៉ាងជ្រាលជ្រៅបងកែតម្រង់សេដ្ឋកិច្ចដោយសន្សំសន្សំ ដើម្បី ម្យ៉ាងមកមូលដ្ឋានសេដ្ឋកិច្ចឯករាជ្យរបស់ប្រទេសហើយម្យ៉ាងទៀតរៀបចំឲ្យមានតុល្យភាពខ្លះៗក្នុងសង្គមកុំឲ្យឃ្លាតឆ្ងាយពេករវាងអ្នកមាននិងអ្នកក្រដូច្នេះម៉េច ក៏បែរទៅជាថាខ្ញុំចង់ឲ្យមានការសម្លាប់មនុស្សក្មេងចាស់ប្រុសស្រីក៏ថាខ្ញុំជាសមាជិកមួយរូបនៃសហឧក្រិដ្ឋកម្មរួមដែលមានទិសដៅសម្លាប់ប្រជាជនទៅវិញ ពេលមិនហើយកាលពីអំឡុងឆ្នាំ 60 ខ្ញុំមានបំណងកែតម្រង់សេដ្ឋកិច្ចនៃរបបសម្ដេចស៊ីនុហើយខ្ញុំប្រឆាំងនឹងនយោបាយរបស់លន់នល់ប៉ុន្តែខ្ញុំជាបញ្ញាជនឯករាជ្យមួយរូប មានជំនឿជឿជាក់របស់ខ្ញុំពេលនោះខ្ញុំជឿលើសម្ដេចឈីនុក្នុងក្តីសង្ឃឹមថានឹងខ្ញុំជឿលើសម្ដេចឈីនុហើយដូចនេះហើយ បានជាខ្ញុំចូលក្នុងរដ្ឋាភិបាលរបស់លោកក្នុងក្តីសង្ឃឹមថានឹងធ្វើការកែប្រែខាងក្នុងស្របតាមនយោបាយឯករាជ្យអភិក្រិតរបស់លោកសម្ដេចហ៊ានបដិសេធមិនព្រមទទួលមលុបឆាត់ការពាររបស់សៀអាតូ ដែលជាបកសម្ព័ន្ធយោធាមួយដែលអាមេរិកបានចាត់តាំងឡើងសម្រាប់តំបន់អាស៊ីអាគ្នេយ៍ហើយនៅពេលដែលបារាំងត្រូវបរាជ័យនៅឌៀនបៀនហ្វូខ្ញុំស្មានថាចេញពីគោលជំហរឯករាជ្យនេះទៅសម្ដេចលោកអាចនឹងទទួលយក ការស្នើរបស់ខ្ញុំដើម្បីបោះមូលដ្ឋានសេដ្ឋកិច្ចឯករាជ្យមួយសម្រាប់ប្រទេសធ្វើឲ្យប្រទេសឈប់រំលោភជំនួយបរទេសពិសេសជំនួយអាមេរិកប៉ុន្តែទីចុងបំផុតខ្ញុំឃើញថាខ្ញុំយល់ច្រឡំ ខ្ញុំឃើញថាលោកដើរនយោបាយមុខពីរដៃមួយ
លោកហិចទៅប្រទេសសង្គមនិយមប៉ុន្តែដៃម្ខាងទៀតលោកមិនដ້ອຍឲ្យលន់នល់ធ្វើការភាពរាជបាតយ៉ាងខូខើទៅលើកម្លាំងចម្រើននិងស្នេហាជាតិនេះហើយជាមូលហេតុដែលបង្ខំឲ្យខ្ញុំរត់ចូលព្រៃ នៅក្នុងសភាពការពេលនោះដែលគ្រប់លំដាប់ទៅដោយការតស៊ូរបស់ជាតិរបស់ប្រជាជននៃប្រទេសអាណានិគមនិងសង្គ្រាមត្រជាក់នៅក្នុងព្រៃខ្ញុំបានឃើញអ្នកដឹកនាំបកកុម្មុយនីស្តកម្ពុជាជាអ្នកស្នេហាជាតិ ពីព្រោះគេប្រយុទ្ធប្រឆាំងនឹងលន់នល់នឹងអាមេរិកដោយឯករាជ្យម្ចាស់ការខ្លួនទីពឹងខ្លួនខ្ញុំមានជំនឿថាពេលចប់សង្គ្រាមទៅគេច្បាស់ជាមានសមត្ថភាព ប្រឈមមុខចំពោះការលំបាកដ៏ធំធេងនៃការស្ដារសេដ្ឋកិច្ចលើកស្ទួយជីវភាពប្រជាជនឡើងវិញនិងការពារឯករាជ្យអធិបតេយ្យភាពជាតិដែលទើបនឹងដើរមកវិញបានដោយការលះបង់ដ៏ធំធេងរបស់ជាតិនិងប្រជាជន ដើម្បីកំណត់អ្វីដែលគេហៅថាជានយោបាយរបស់បកកុម្មុយនីស្តកម្ពុជាសាលាដំបូងបានធ្វើដូចសហចៅក្រមស៊ើបអង្កេតនិងសហប្រជាអាជ្ញាគេមើលតែអ្វីដែលបានកើតឡើងនៅតាមមូលដ្ឋាន ដោយមិនបានរកឲ្យឃើញពីការអនុវត្តតាមមូលដ្ឋានទាំងនោះវាស្របនឹងទិសដៅនិងការណែនាំពីដើមទីនោះឬទេនេះជាបញ្ហាសំខាន់សម្រាប់ខ្ញុំ ខ្ញុំត្រូវតែស្រែកឲ្យឮនិងឲ្យខ្លាំងៗថាខ្ញុំមិនដែលយល់ស្របតាមនយោបាយណាមួយដែលប្រឆាំងនិងប្រជាជនកម្ពុជានោះឡើយផ្ទៃពីការអះអាងរបស់សាលាដំបូងខ្ញុំមិនដែលយល់ស្រប តាមនយោបាយណាមួយដែលបង្កប់ទៅដោយអង្គការកម្មលើប្រជាជននោះឡើយអ្វីដែលខ្ញុំបានស្ដាប់ឮនៅក្នុងសវនាការនៃការកាត់ទោសខ្ញុំមួយចប់នេះហើយអ្វីដែលខ្ញុំបានអាងនៅក្នុង រយៈពេលប្រមាណឆ្នាំនៃការឃុំឃាំងខ្លួនបាននាំឲ្យខ្ញុំជឿជាក់ថាអធិបតេយ្យបដិវត្តដែលខ្ញុំបានខ្ញុំជឿនោះបានត្រូវកាច់បង្វែរដោយសារមនុស្សដែលក្រាញមិនព្រមបោះបង់ចោលសិទ្ធិអំណាចរបស់ខ្លួន ជាស្ដេចក្រាញ់គឺមនុស្សដែលគិតតែពីខំរក្សាបុព្វសិទ្ធិរបស់ខ្លួនដែលគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនមិនព្រមយល់ថាខ្លួនមានភារកិច្ចត្រូវតែខិតខំធ្វើអ្វីៗទាំងអស់ដើម្បីសុភមង្គលរបស់ប្រជាជននោះទេ
នៅពេញមួយនិតិវិធីសើបអង្កេតនឹងការកាត់ក្តីនេះសហចៅក្រុមសើបអង្កេតសហបរិយាញ្ញាហើយសាលានិបងបានធ្វើដូចគ្នាគឺគេអាងថាខ្ញុំមានសិទ្ធិចូលរួមធ្វើសេចក្តីសម្រេចនានា ប៉ុន្តែតាមការពិតខ្ញុំមិនដែលមានសិទ្ធិបែបនេះទាល់តែសោះឡើយនេះគឺជាការបំផ្លើសបំភ្លៃអង្គហេតុហើយការពិតវាមិនមែនដូច្នេះទាល់តែសោះឡើយថ្ងៃនេះ លោកស្រីក្តាប់សំណុំរឿងរបស់ខ្ញុំជីវិតខ្ញុំនៅនឹងដៃហើយខ្ញុំគ្មានសង្ឃឹមអីទៀតទេលើសាលានិមងដែលគេថែមទាំងបានខិតខំរៀបរៀងខ្ញុំមិនឲ្យខ្ញុំធ្វើការលើសាលារបស់សាទុក របស់ខ្ញុំថែមទៀតផងនោះអស់លោកស្រីមានសារណាបណ្ដឹងសាទុករបស់ខ្ញុំនិងមេធាវីខ្ញុំហើយខ្ញុំសូមអស់លោកស្រីអញ្ជើញពិនិត្យផ្ោះតាងដោយសច្ចានុមត្តដោយកុំមានកំណត់ អ្វីគិតទុកជាមុនជាអត្តនោមត្តអសោះទោះបីខ្ញុំដឹងច្បាស់ហើយថាគេមានបំណងកាត់ទុកខ្ញុំដើម្បីយកខ្ញុំធ្វើជានិមិត្តរូបមួយក៏ដោយចុះខ្ញុំមិនអាចរកពាក្យអ្វី មកថ្លែងដើម្បីសម្រាលការឈឺចាប់ខ្លោចផ្សារបស់ប្រជាជនកម្ពុជាបានទេអ្វីដែលខ្ញុំអាចនិយាយគឺថាខ្ញុំមិនដែលនឹកភ្នកចង់ប្រព្រឹត្តអកតកម្មឬក៏រួមចំណែកធ្វើឲ្យមានការប្រព្រឹត្តអកតកម្ម ក្នុងឱកាសជំនឿទីក្រុងភ្នំពេញក្តីក្នុងព្រឹត្តិការណ៍ទួលពោជ័យក្តីហើយក្នុងបរិបទដែលសាលានិមងហៅថាដំណាក់កាលទី 2 នៃការផ្លាស់ទីលំនៅប្រជាជនក្តីសរុបមក មិនដែលមានពេលណាដែលខ្ញុំចង់ឲ្យមានការប្រព្រឹត្តអកតកម្មលើប្រជាជនម្ដងណាសោះឡើយឬក៏ចូលរួមក្នុងផែនការណាមួយក្នុងទិសដៅយ៉ាងនេះសោះឡើយក្នុងពេលមួយរយៈកាលនៃកម្ពុជាប្រជាធិបតេយ្យ នេះហើយជាអ្វីដែលខ្ញុំមានសំណូមពរសូមឲ្យអស់លោកលោកស្រីកំណត់ក្នុងចិត្តនៅពេលដែលអស់លោកលោកស្រីឈានទៅធ្វើការសម្រេចនោះសូមអរគុណបាទ ចុងជាបញ្ចប់នេះគឺសវនាការបណ្ដឹងសាទុកគឺបានទីដល់ទីបញ្ចប់ហើយយើងសូមឆ្លៀតឱកាសនេះអរគុណដល់ភិក្ខុចំពោះសារណារយៈពេល 3 ថ្ងៃកន្លងមកនេះយើងក៏សូមអរគុណផងដែរដល់មន្ត្រីតុលាការអ្នកបកប្រែក្រឡាបញ្ជី
បុគ្គលិកសន្តិសុខនិងអ្នកគ្រប់គ្រងគ្រប់គ្រប់គ្នាដែលនៅក្នុងនឹងក្រៅសាលសវនាការដែលបានរួមចំណែកដល់សវនាការនេះអង្គជំនុំជម្រះតុលាការកំពូលសម្រាប់នៅពេលនេះដើម្បីពិចារណាទៅលើបណ្ដឹងសាទុកដែលបានដាក់ដោយនួនជាខៀវសំផនព្រមទាំងសហប្រជាញាសាលិកាលើបណ្ដឹងសាទុកនេះនឹងត្រូវប្រកាសជាសាធារណៈ ទៅតាមដីកាកំណត់ការប្រឆាយសម្រាប់សវនាការការប្រកាសសាលិកាដែលនឹងចេញនៅក្នុងពេលសមស្របបន្ទាប់ពីការពិភាក្សាសេចក្តីសម្រេចនិងការព្រៀងនៃសាលិកាត្រូវបានបញ្ចប់ដូច្នេះមកដល់ពេលនេះគឺសូមមន្ត្រីពន្ធនាគារគឺនាំជនជាប់ចោទទៅពន្ធនាគារវិញ ហើយអង្គជំនុំជម្រះសូមប្រកាសបិទសវនាការថ្ងៃនេះបាទជ័យក្រោកឈរ